有過錯判中的趣味，行事也有不屈不說謊的見證。人類自私天性，欲望如無止境，作過的誰能盡山走撇清？揭破最暗埋藏污點，確信會有逆轉一天。有你長遠路並肩不會變，成敗親手改變，苦樂上演，共前行力牽，寒流或暖都不講再見。ខ្ញុំមានមធ្យោបាយឲ្យបងមេស៊ីមិនបាច់សម្រាប់ទោសតែប៉ះពាល់ដល់កេរ្តិ៍ឈ្មោះរបស់នាងទោះជាថ្ងៃក្រោយសល់តែម៉ាក់ម្នាក់ក៏ម៉ាក់ត្រូវតែសប្បាយចិត្តដែរខ្ញុំឃើញប៉ាច្រើនម៉ាក់ដោយផ្ទាល់នឹងភ្នែកនេះហៅថាអំពើហិង្សាក្នុងគ្រួសារអាចប្តឹងបានហើយលែងគ្នាទៅក្នុងនាមខ្ញុំជាមេធាវីគាត់ខ្ញុំនឹងជួយប្តឹងលែងលះដល់តុលាការខ្ញុំយល់ហើយថាហេតុអីនាងខ្លាចមង្គលការគឺព្រោះតែរងឥទ្ធិពលពីមីងឈុនហួរនិងពូហ្វៃអ៊ីននាងមានជំងឺខ្លាចមង្គលការលោកថាខ្ញុំមានជំងឺជាអន្ទាក់ឲ្យខ្ញុំដាស់តឿនម៉ាក់កុំលែងលះនិយាយរួមដល់ចុងក្រោយម៉ាក់ខ្ញុំលែងឬអត់ខ្ញុំនឹងគោរពការសម្រេចចិត្តរបស់គាត់បានទេពួកយើងខានលេងម៉ាជាងជាមួយគ្នាយូរហើយមែនហើយ brand ផលិតផលនាងល្អយ៉ាងនេះពួកខ្ញុំបានលេងជាមួយសប្បាយចិត្តណាស់មនុស្សស្អាតថែមទាំងចិត្តល្អទៀតតែងតែយកបង្អែមឲ្យយើងញ៉ាំរហូតទាំងអស់គ្នាលួងខ្ញុំឲ្យសប្បាយចិត្តខ្ញុំត្រូវឧស្សាហ៍មកជួបជុំគ្នាពេលនាងលែងគ្នាហើយរើមិននៅជាមួយយោជាកាន់តែស្រួលណាត់គ្នាហើយអើមកចូលរឿងនេះទៅវិញចំមែនគួរឲ្យស្អប់មែនមិនកាន់តែសាម្លេះហេតុអីទៅព្រោះខ្ញុំចាប់បាន3មិនមែន4មិនសប្បាយចិត្តខ្ញុំចង់ថាអញ្ចឹងដែរចង់បានធុងបែរជាបោះធុងវិញហើយចូលចិត្តធុងខ្ញុំឲ្យ2ធុងផ្ទុះហើយតួគ្មានមួយនឹងខ្ញុំនៅតែអាចលេងបានខូខូនឹងវាលពិតប្រាកដទេកូននាងប្រាប់តាសុងតែងប្រាប់ខ្ញុំគ្រប់រឿងតែគេប្រាប់ខ្ញុំថាមិនដឹងថាវាលលើកនេះយកចិត្តទុកដាក់ឬអត់ខូខុងគឺម្នាក់ដែលចង់ប្តឹងអ្នកថតរូបយករូបអាក្រាតមកវិញនោះមែនហើយគេល្បីក្នុងបណ្ដាញសង្គមខ្លាំងហើយមានម្ដាយល្អមានសមត្ថភាពម្នាក់ទៀតខ្ញុំមិនឲ្យកូនស្រីនេះរួចខ្លួនបានឡើយទាំងអស់គ្នាមានមធ្យោបាយអីទេជីនខ្ញុំដឹងតការងារមិនចេះមានស្នេហាបើជួបអ្នកណាដែលស្រឡាញ់ពិតប្រាកដខ្ញុំសប្បាយចិត្តណាស់បើនិយាយជាខ្ញុំព្រមរៀបការខ្ញុំនឹងទៅសូត្រធម៌ថ្វាយបង្គំព្រះហើយសំខាន់ពួកគេស្រឡាញ់គ្នាខ្ញុំមិនខ្វល់ច្រើនទេសួរទាំងអស់គ្នាគ្មានបានការអីមែនផ្ទុះហើយណែប្រយ័ត្នផង4ថុងអើយខឹងមែន4ថុងណែខ្ញុំថាហើយខ្ញុំមិនវាយ4ថុងនាងក៏មិនវាយដែរនាងទុកថាមានចេតនាប្រឆាំងនឹងខ្ញុំហើយនិយាយពីអ្នកប្រឆាំងក្រែងជាចំណុចខ្លាំងនាងបំបាយពួកគេក៏មិនមែនលើកទី1ដែរប្រើស្នៀតនេះនាងថាទៅបានទេស្នៀតនេះមិនចាស់កម្រិលទេដល់វេនាងវាយបៀហើយវ៉ាវទីបំផុតខ្ញុំចាប់បានប៉ុន4ថុងហើយនាងប៉ាកែខ្ញុំស្ដាប់តាមសិតនៅលើខ្ញុំនឹងដេញស្រីនោះទៅឲ្យបានឯងផឹកកាហ្វេយប់មិញគេងលក់ទេមិនអីទេមិនអីទេគេងលក់ស្រួលណាឯងគេងស្រួលម៉ាក់ឆាប់ញ៉ាំអាហារពេលព្រឹកហើយមើលរូបដែលខ្ញុំសែនឲ្យម៉ាក់ខ្ញុំខ្លាចម៉ាក់មិនញ៉ាំអីឃើញរូបហើយមិនសប្បាយចិត្តនេះ500,000លុយជាអ្វីគ្រប់យ៉ាងនេះជាការកំណត់ដែលមិនអាចកែប្រែបានត្បិតធ្វើអញ្ចឹងចាស់គំរិលតែមានប្រយោជន៍នាងយកវាហើយ
ប្រាប់កូនខ្ញុំថាដើរផ្លូវរៀងខ្លួននាងនៅក្បែរគេគឺព្រោះតែលុយខ្ញុំដាស់តឿនណាយកវាទុកទៅអរគុណខ្ញុំដឹងថាគួរធ្វើយ៉ាងម៉េចហើយនេះជាស្អីគេថាដឹងធ្វើមិនហើយគេយកលុយម៉ាក់ទៅបរិច្ចាគដូច្នេះខូប្រើឈ្មោះម៉ាក់ទៅបរិច្ចាគហើយប្រាប់ខាងមូលនិធិឲ្យចុះកាសែតអរគុណម៉ាក់ធ្វើអញ្ចឹងមិនល្អទេគេល្អណាស់ជួយសាងកសលជូនម៉ាក់ឯងច្បាស់លាស់នឹងគេចង់ឲ្យម៉ាក់ខឹងស្លាប់មែនទេខូជានារីល្អគេមានកូនហើយរៀនអនុវិទ្យាល័យថតអាភាថតរឿងកូនជ្រូកមានកូនមុនរៀបការឲ្យលែងលះធ្វើម៉ាក់គេហើយបែករឿងអាស្រូវពេញបណ្ដាញសង្គមនៅប្តឹងគ្នាជាមួយប្រុសមិនច្បាស់លាស់ទៀតនេះហៅថាមនុស្សស្រីល្អហ៎មែនខ្ញុំស្រឡាញ់គេខ្ញុំមកនេះចង់ប្រាប់ម៉ាក់ថាមិនថាម៉ាក់ធ្វើអ្វីទេមិនអាចរារាំងខ្ញុំមិនឲ្យស្រឡាញ់ខូបានទេសម្ដីនេះឯងធ្លាប់ប្រាប់ម៉ាក់ហើយលទ្ធផលយ៉ាងម៉េចខុសគ្នាខ្ញុំដឹងថាខ្លួនខ្ញុំចង់បានអីខ្ញុំចង់បានពាក្យជូនពរពីម៉ាក់ត្បិតខ្ញុំដឹងថាមិនអាចតែម៉ាក់ខ្ញុំពិតប្រាកដខ្ញុំមិនលែងដៃទេម៉ាក់ក៏ច្បាស់លាស់ដែរមានគេអត់ម៉ាក់ញ៉ាំចុះខ្ញុំមិនរំខានទេកាយលេងណាលេងល្អយ៉ាងហ្នឹងគួរតែបងចាញ់ការប្រកួតនៅសាលាលើកនេះប្រកាសជាឈ្នះម៉ាក់ខ្ញុំទៅញ៉ាំទឹកសិនតែចាយើងលេងពីសឹកតែល្អប៉ុន្តែយករបស់នេះលេងធ្វើអីហ្នឹងខ្ញុំចង់សុំទោសនាងជំនួសម៉ាក់ខ្ញុំហើយក៏ចង់ប្រាប់នាងថាខ្ញុំយកមង្គលការមកតាក់ទងនាងសង្ឃឹមថានាងយល់ព្រមខ្ញុំទទួលយកការសុំទោសតែរបស់នេះខ្ញុំមិនយកទេហេតុអីពួកយើងមាននិស្ស័យសមគ្នាណានាងក៏ដឹងម៉ាក់លោកមិនចូលចិត្តខ្ញុំឲ្យម៉ាក់កូនលោកឆ្លោះគ្នាខ្ញុំមិនត្រូវការទេគ្មាននាងឬអន់ម៉ាក់ខ្ញុំក៏នៅតែអញ្ចឹងដែរនេះជារឿងរបស់ពួកយើងខ្ញុំមានកូនហើយខ្ញុំដឹងអាស៊ានក៏ចូលចិត្តខ្ញុំដែរគេសង្ឃឹមថាពួកយើងអាចនៅជាមួយគ្នាខ្ញុំស្រឡាញ់នាងក៏ស្រឡាញ់អាស៊ានដែរខ្ញុំមានញាណដឹងថាថ្ងៃក្រោយពួកយើងប្រកាសជារីករាយមានសុភមង្គលមែនហើយបើយើងអាចបង្កើតបាន2នាក់ទៀតរឹតតែល្អ Sorry ខ្ញុំយល់ថាយើងធ្វើជាមិត្តគឺល្អបំផុតហើយមិនអីទេឥឡូវនាងបដិសេធខ្ញុំព្រោះខ្ញុំល្អមិនគ្រប់គ្រាន់ទុកពេលឲ្យខ្ញុំគង់មានថ្ងៃណានាងអាចទទួលយកខ្ញុំទេអាយ៉ាស៊ុបត្រីល្អណាស់ខ្ញុំចង់ធ្វើម្ហូបឲ្យពេលធំឲ្យម៉ាក់លងកំដរញ៉ាំបានហើយបានត្រូវទិញត្រីទៀតឲ្យឆាប់ឡើងតែយឺតបន្តិចនឹងត្រូវគេទិញអស់ឥឡូវហើយខ្ញុំបានខលប្រាប់អ្នកលក់ឲ្យទុកត្រីនិងធ្វើសការួចហើយយកសកាចេញញ៉ាំបានដែរតែខ្ញុំញ៉ាំអញ្ចឹងមិនចេះញ៉ាំទេញ៉ាំបាយលក់ស្នាដៃខ្ញុំចំហុយឆ្អិនល្មមកូនស្រីម៉ាក់ក៏មានទេពកោសល្យធ្វើម្ហូបដែរនេះគឺត្រូវអរគុណដល់ចុងភៅធំមីងឈុនហេតុអីផ្ទើមីងញ៉ាំត្រីសកាចោលសកាត្រីឆ្ងាញ់ណាស់ណាខ្ញុំមិនចូលចិនប៉ាគេក៏និយាយអញ្ចឹងដែរទុកសកាត្រីទប់ក្លិនឈ្ងុយរបស់ត្រីទើបឆ្ងាញ់ព្រោះខ្ញុំទើបតែកែប្រែទម្លាប់ញ៉ាំគាត់ជាប្រុសចេះធ្វើតាមចិត្តគេដែរប្រកាសជាអាចគាត់កើតរៀបការបង្កើតកូននៅភូមិរហូតដើម្បីឯងបានរៀននៅអនុវិទ្យាល័យបដូរមករស់នៅកន្លែងឆ្ងាយថាទៅមិនគាត់មិនចេះធ្វើម្ហូបតាមចិត្តម៉ាក់ខ្ញុំចាំថាឆ្នាំដែររើមិននៅនោះគាត់រអ៊ូរាល់ថ្ងៃកន្លែងនេះមិនល្អត្រង់នោះមិនល្អអ្វីក៏មិនល្អដូចនៅក្នុងភូមិខ្ញុំបានដាក់ពាក្យបណ្ដឹងទៅតុលាការហើយរបាយការណ៍របស់លើមុខម៉ាក់ក៏ត្រៀមរួចហើយដែរស្នើសុំលែងលះក្នុងករណីហិង្សាក្នុងគ្រួសារហិង្សា
គាត់មិនបានវាយម៉ាក់ទេនិយាយអាក្រក់មិនលឹងមិនកើតទេដឹងមិននិយាយក៏បានឲ្យតែម៉ាក់មិនចង់រស់នៅជាមួយនឹងគាត់គឺអាចប្តឹងលែងបានហើយគ្រាន់តែខុសពីការបែកផ្ទះរស់នៅសិនប្តីប្រពន្ធគ្នាត្រូវប្តឹងផ្ដោតដល់តុលាការពិតជាត្រូវធ្វើបែបនឹងមែនទេបាទមិនធ្វើអញ្ចឹងក៏បានអំបញ្ញមិញម៉ាក់ខាងណានខលមកថាប៉ាឯងឈឺហើយឯងក៏ដឹងដែររាល់ឆ្នាំដល់ពេលអាកាសធាតុមិនល្អគាត់ក្អករហូតម៉ាក់ចង់ទៅមើលគាត់ណាថាទៅម៉ាក់អាចល្មើសច្បាប់ទេម៉ាក់អធិស្ឋានប៉ាហើយម៉ាក់បារម្ភពីគាត់ណាតែក៏នៅតែខឹងនឹងគាត់មុនពេលឡើងសវនាការគឺត្រូវឆ្លងកាត់ការសម្របសម្រួលយកជានាងជំនាញមែនទេមែនអ្នកទាំងពីរត្រូវណាត់ជួបអ្នកសម្របសម្រួលគាត់នឹងជួយរៀបចំការលែងលះសំខាន់គឺយកកិច្ចព្រមព្រៀងដែលស្ម័គ្រចិត្តលែងទាំងសងខាងថាមិនត្រូវក្រោយពេលពិភាក្សាចប់មិនលែងលះវិញក៏មានអាចសម្រួលគ្នាល្អហើយមានឈុនហួរគិនចឹងត្រូវហើយដល់ពេលនោះមីងត្រូវនិយាយឲ្យច្បាស់លាស់តាមចរិតប៉ាគេប្រហែលគេមិនព្រមទេមានមធ្យោបាយអីទេម៉ាក់ឥឡូវយ៉ាងម៉េចគឺយ៉ាងហ្នឹងបើម៉ាក់ចង់លែងលះគ្នាខ្ញុំជួយរៀបចំបើម៉ាក់មិនចង់ខ្ញុំក៏នៅតែគាំទ្រម៉ាក់ដែរហើយមិនដឹងទេឈឺក្បាលណាស់ឈប់និយាយម៉ាក់ទៅងូតទឹកគេងហើយហើយនាងថានឹងគាំទ្ររាល់ការសម្រេចចិត្តរបស់មីងនៅគិតច្រើនធ្វើអីទៀតបើប៉ាម៉ាក់ខ្ញុំត្រូវគ្នាវិញអាចនឹងត្រូវប៉ាធ្វើឲ្យខឹងដួលទៀតមិនសប្បាយចិត្តធ្វើយ៉ាងម៉េចទេរឿងលើកនេះធំណាស់ខ្ញុំគិតថាពូហ្វៃអ៊ីនក៏សោកស្ដាយដែរកុំគិតពីគាត់អាក្រក់ពេកគាត់ពិតជាមិនល្អហើយណាស់ហើយឈប់និយាយល្អជាងអាយ៉ានិយាយបាននៅនាំខ្ញុំដែរទាំងព្រឹកធ្វើអីជួបគ្រូប៉ែននេះជាថ្នាំមួយសប្តាហ៍ម៉ាក់នាងគាត់ព្យាបាលនៅពេទ្យរួមទាំងថ្នាំបុរាណបានធូរខ្លះទេម៉ាក់ថាជាវៀងការសង្ស័យមិនប្រមាលលោកលួចមកបាក់ថ្នាំដែរមិនប្រាប់គាត់គ្មានវិធីទេមានតែថ្នាំលោកគ្រូពេទ្យសៀទើបគាត់ត្រូវមេធាវីជិនល្អមែនចាប់អារម្មណ៍ពីស្ថានភាពឈុនហួរមកប្រាប់ខ្ញុំអាចរៀបចំថ្នាំត្រូវនឹងជំងឺសំខាន់អាចជួយមានឈុនហួរបានអរគុណដុកទ័រសៀមកពីប៉ាទាំងអស់ដែលធ្វើឲ្យពួកខ្ញុំត្រូវកិច្ចបែបនេះហើយលោកគ្រូពេទ្យព្រមជួយម៉ាក់មិនថាអ្នកណាទេអាចជួយបានខ្ញុំនឹងប្រឹងឲ្យអស់ពីលទ្ធភាពតែប៉ារបស់នាងក៏ល្អដែរប្រហែលថ្ងៃមុនគាត់មកសុំទោសខ្ញុំដោយផ្ទាល់គាត់មកដល់ភ្លាមនិយាយសុំទោសខ្ញុំមិនឈប់ទេចង់លុតជង្គង់ទៀតផងណាគប់ធ្វើអញ្ចឹងដុកទ័រសៀខ្ញុំដឹងថាលោកជាមនុស្សល្អខ្ញុំយល់ច្រឡំលើលោកនឹងឈុនហួរលោកដឹងហើយខ្ញុំជាអ្នកជនបទឆេវឆាវហើយខ្វះសុជីវធម៌សរុបទៅខ្ញុំដឹងខុសហើយសូមទោសសូមឲ្យខ្ញុំបង្រៀនការចាប់ជីបចរជួយព្យាបាលឈុនហួរគេយកចិត្តទុកដាក់ណាស់ការចងចាំក៏ខ្លាំងរៀនឆាប់ចាំហើយគឺអញ្ចឹងទេសំណាងលោកបង្រៀនខ្ញុំមិនអញ្ចឹងប្រកាសជាប្រើកម្លាំងខ្លាំងម៉ាសាដល់ពេលនោះឈុនហួរប្រកាសជាមិនល្អទេកុំបារម្ភអីសាកប្រមាណដងទៀតចេះហើយមិនរំខានលោកទេអត់ទេខំមកពីឆ្ងាយមកយកថ្នាំឲ្យម៉ាក់អរគុណណាស់បាច់ទេសំណាងបានមកហើយដឹងថាពូហ្វៃអ៊ីនមកសុំទោសដុកទ័រសៀទៀតនៅធ្វើរឿងជាច្រើនដើម្បីមានឈុនហួរទៀតផងប្រាប់ខ្ញុំបានហើយមិនបាច់ឲ្យខ្ញុំទៅជួបដុកទ័រសៀស្ដាប់គាត់និយាយមួយចប់នោះទេខ្ញុំនិយាយនាងអាចជឿទេលោកចង់អូទាញខ្ញុំបញ្យល់ម៉ាក់ឲ្យអធិស្ឋានឲ្យប៉ាត្រូវទេខ្ញុំចង់ឲ្យនាងស្វែងយល់ពីប៉ានាងខ្លះគាត់មិនអន់ដូចនាងគិតពេកទេនាំខ្ញុំមកទីនេះក៏ចង់ឲ្យខ្ញុំស្វែងយល់ពីប៉ាខ្ញុំដែររបស់ដែលលោកធានត្រូវការខ្ញុំរៀបចំរួចហើយគាត់បង់លុយរួចហើយយកឲ្យគាត់បានឯណាទឹកម្ទេសឥណ្ឌាគឺមកដល់នេះលោកធានមកហាងខ្ញុំក៏ព្រោះតែទឹកម្ទេសនេះដែរអាចនាំចូលដល់ផ្ទាល់ព្រោះកូនស្រីទៅរៀបការនៅឥណ្ឌារៀបការទៅចុងដែនដីឯនោះឆ្ងាយណាស់រំលឹកដល់កូនសាយស្រស់ណាស់លោកធានក៏អញ្ចឹងដែរតែទៅអួតពីកូនស្រីឲ្យតែរំលឹកពីកូនសើចបិទមាត់បញ្ចិតខ្ញុំស្មានថាទឹកម្ទេសឥណ្ឌានេះម៉ាក់ជាអ្នកទិញការពិតគឺប៉ាទេពូហ្វៃអ៊ីនខលឲ្យខ្ញុំជួយយកផ្ដាំរហូតឲ្យខ្ញុំរំលឹកថាកែកុំភ្លេចទឹកម្ទេសនេះហើយមិនស្មានថាគាត់ជាមួយនឹងថាកែពិតជាយកចិត្តទុកដាក់ដូចគ្នាពិតមែនចិត្តពួកគាត់ដូចគ្នាណា
យ៉ាងម៉េចដល់មកទ្វារហើយមិនចង់ចូលមើលគាត់ទេហ៎មិញខ្ញុំគិតថាគាត់មិនសូវអាក្រក់ទេបើចូលទៅឃើញគាត់ជេរខ្លាចស្អប់គាត់ទៀតលពូយ៉ាងម៉េចហើយប្រយ័ត្នបន្តិចអង្គុយចុះទៅប៉ាមិនស្រួលខ្លួនសម្រាប់ទៅធ្វើការអីទៀតប៉ាអត់ឈឺទេឯងមកធ្វើអីឬម៉ាក់ឯងឲ្យមកមើលប៉ាស្លាប់ហើយនៅហេតុអីក៏ប៉ានិយាយអញ្ចឹងលពូអីវ៉ាន់ដែលពូផ្ដាំខ្ញុំយកមកហើយអរគុណទុកឲ្យទៅវិញចុះខ្ញុំចាត់ចែងខ្លួនឯងគ្មានពេលទទួលទេពូចង់ឃុំធ្នើនេះហើយមិនស្រួលខ្លួនអញ្ចឹងចាំខ្ញុំជួយគ្រាន់តែក្អកប៉ុណ្ណោះពូឆាប់ប្រឹងរកទៅបានទេចូលទៅសម្រាប់ទៅបាច់ខ្វល់ទេបាទដូចស្លាប់ហើយឡានសង្គ្រោះខ្មាស់គេទៅឈុំនិយាយចូលក្នុងសម្រាប់ទៅតោះទីបំផុតធ្វើរួចហើយខ្ញុំមិនយល់ទិញថ្មីមិនល្អទេធ្នើដាក់ផ្កានេះប្រាយូមានមនោសញ្ចេតនាបានអញ្ចឹងមែនមិនមែនខឹងកំតិចចោលទេនេះអញ្ចឹងទៀតហើយកុំធ្វើយូរប៉ុណ្ណាហើយខ្ញុំធ្វើលឿនជាងយកផើងផ្កាមកដាក់បានហើយមិនបាច់ទេខ្ញុំដាក់ខ្លួនឯងកុំរំខានខ្ញុំញ៉ាំបាយឃើញទេជួយឲ្យគាត់ធ្វើដាក់យ៉ាងម៉េចគាត់ថាអរគុណហើយតានៅមានទៀតគាត់ដេញយើងទៅគឺចង់ឲ្យនាងឆាប់ទៅកំដរម៉ាក់នាងនឹងណាលោកកុំធ្វើដូចជាចេះមើលចិត្តគេពេកខ្ញុំគិតថាលោកយល់ខុសទាំងស្រុងគឺនាងមិនស្វែងយល់ពីចិត្តពូហ្វៃអ៊ីនមិនដឹងថាលោកនិយាយពីអីទេគាត់ខ្វល់ពីជីងកម្មណាព្រោះនាងចូលចិត្តទឹកជីងកម្មក្រូចឆ្មាត្រូវទេគាត់ស្រឡាញ់នាងណាមែនថ្ងៃនេះខ្ញុំដឹងខុសហើយពីដើមមកមិនដែលស្វែងយល់ពីប៉ាការពិតគាត់មានកន្លែងល្អច្រើនណាស់តែកន្លែងដែលមិនល្អខ្ញុំពិបាកទ្រាំណាស់នាងមីងអាចទ្រាំគឺបានហើយលោកពូធ្វើខុសគឺចេះសំទោសធ្វើខូចធ្នើផ្កានេះក៏ចេះជួសជុលខ្ញុំយល់ថាគាត់ធ្វើខុសចេះទទួលស្គាល់កំហុសខ្ញុំកម្រឃើញណាស់លោកស្មានបដិបដារាល់ពេលពួកគាត់ឆ្លោះគ្នានាងតែងតែរត់ចេញបាត់មិននៅមើលឲ្យចប់ទេគេឈ្មោះមិនល្អក៏នៅមានអ្នកគ្រប់គ្រងដែរខ្ញុំវិញញ៉ែអញ្ចឹងនាងគួរតែស្មានដឹងថាមីងឈុនហោមិនចង់លេងលះទេអញ្ចឹងលោកពូក៏មិនអាក្រក់ណាស់ណាស់ដែរគេឈ្មោះមិនល្អក៏នៅមានអ្នកគ្រប់គ្រងដែររឿងពួកគាត់ទុកឲ្យពួកគាត់ដោះស្រាយទៅអ្នកទស្សនាកុំចេះដឹងច្រើនពេកខ្ញុំចង់ថាសំខាន់គឺម៉ាក់ខ្ញុំសប្បាយចិត្តតែរឿងនេះកំពុងដំណើរការរៀបចំឲ្យពួកគាត់ជួបអ្នកសម្រាប់សម្រួលហើយសង្ឃឹមថាអាចសម្រាប់សម្រួលបានជោគជ័យមើលទៅប៉ាឯងមិនមកទេមានតែម៉ាក់អញ្ចឹងមិនបាច់ជួបអ្នកសម្រាប់សម្រួលទេពួកយើងមកមុនពេលចាំតិចទៀតទៅបើថ្ងៃនេះគាត់មិនមកទេអញ្ចឹងតមកទៀតត្រូវឡើងតុលាការហើយពេលឡើងតុលាការគាត់មិនមកទៀតអាចយ៉ាងម៉េចហេតុផលដែលយើងស្នើលែងលះនឹងត្រូវបានអនុញ្ញាតព្រឹកម្លេះមើលតែអូនពិតជាចង់លេងលះមែនហ៎ល្អបន្តិចទៀតជួបមេធាវីឲ្យគាត់កាត់ក្តីលេងលះទៅមិនមែនជួបតុលាការទេគឺជួបមន្ត្រីសម្របសម្រួលប៉ាអ្នកទាំងពីរមានអីនិយាយគ្នាតាមសម្រួលទៅមិនចង់លេងក៏រកមធ្យោបាយដែលអាចចោះសម្រងគ្នាទៅរស់នៅបែបនេះច្រើនឆ្នាំហើយដល់ឥឡូវទើបថាទ្រាំមិនបានអាចឲ្យប៉ាធ្វើម៉េចឥឡូវធ្វើតាមចិត្តអូនថាលេងគឺលេងអូនសប្បាយចិត្តហើយហ៎អូនមិនសប្បាយចិត្តទេឥឡូវមិនចង់លេងទេហ៎មិនចង់លេងហ៎ឬមួយបងចង់លេងអត់ទេអូនមិនលេងបងរឹតតែមិនលេងទៀតត្រូវទេយ៉ាងច្រើនថ្ងៃក្រោយអូនថាអីបងស្ដាប់តាមបងនិយាយឲ្យត្រូវធ្វើឲ្យបានបងមិនល្អបងដឹងខុសហើយមករយៈនេះបងគិតច្បាស់ហើយអូនប្រឹងដើម្បីគ្រួសារនេះផងហើយទ្រាំនឹងចរិតបងទៀតហេតុអីបងមិនដឹងបងនៅបញ្ចេញកំហឹងដាក់អូនទៀតអូនសម្លាញ់ប្តីសុំទោសអូនរងចាំពាក្យនេះយូរមកហើយមកពីខ្ញុំមិនល្អបើឆាប់ឲ្យអ្នកទាំងពីរនិយាយគ្នាតាមសម្រួលយូរហើយមិនបាច់ចំណាយกระดาษនោះទេឯងអាណិតម៉ាក់ថែមទាំងទ្រាំមើលប៉ាឆេវឆាវដាក់ម៉ាក់ឯងមិនបានប៉ាយល់ថ្ងៃក្រោយឆេវឆាវដាក់ខ្ញុំបានតែត្រូវទន់ភ្លន់នឹងម៉ាក់ដឹងហើយប៉ានឹងកែប្រែនឹងស្ដាប់តាមម៉ាក់ឯងទាំងអស់មែនទេណែ
យើងឈប់លេងលះហើយឆាប់នាំគ្នាទៅបន្តិចទៀតមន្ត្រីមកដល់មិនដឹងថាធ្វើយ៉ាងម៉េចទេតអូនតប្រាប់ពួកគាត់ថាយើងត្រូវគ្នាវិញហើយដឹងហើយចេញទៅចាំប្រាប់ចុះខាងតុលាការពួកយើងដាក់លិខិតលេងលះហើយឥឡូវមិនលេងវិញត្រូវពិន័យទីអត់ទេតែត្រូវបំពេញបែបបត់ខ្លះអញ្ចឹងឆាប់ទៅបំពេញទៅមកទីនេះធ្វើអីពូកអាជាចាស់ហើយគេឃើញអូនគេមិនស្រួលក៏ទិញថ្មីឲ្យអូនណែក្រែងថាទៅផ្ទះវិញជាមួយបងហ៎ទិញពូកថ្មីធ្វើអីសូមស្វាគមន៍មានអីឲ្យជួយណែនាំទេសប្តាហ៍មុនខ្ញុំបានកក់ពុកមួយឈុតចង់បដូរអាសយដ្ឋានបញ្ជូនទៅធានពៀនមិនអីទេខ្ញុំនឹងបដូរជូនអរគុណធានពៀនមិនចេះស្ដាប់គេនិយាយឲ្យចាប់សិនទេបងចង់ថាមិនថាផ្ទះស្ដុកស្ដំប៉ុណ្ណាក៏មិនស្មើនឹងផ្ទះខ្លួនឯងកូនស្រីទៅប្រាប់អ្នកដឹងថាមិនបាច់ដូរទីតាំងទេដឹកទៅផ្ទះឯងទៅហើយម៉ាក់ឯងហត់ការងារទាំងយប់ទាំងថ្ងៃត្រូវសោយសុខខ្លះតែម៉ាក់សាក់ពុកនេះហើយថាស្រួលខ្លួនចូលចិត្តតែពុកនេះធម្មតាពេកប៉ាចង់កក់អាមួយផ្សេងមិនក៏ប៉ាដើរលឿនម្ល៉េះគាត់តែអញ្ចឹងមិនថាគាត់ដើរលឿនយ៉ាងណាក៏មិនទុកម៉ាក់ចោលដែររៀងយូរតិចគាត់នឹងឈប់ហើយបែរមកមើលម៉ាក់ណោត្រូវទីយ៉ាងម៉េចមិនទាន់ញ៉ាំបាយទេហើយមិនក៏ដើរយឺតម្លេះនេះបងបញ្ញាប់ទៅណាទៅផ្ទះកូនរៀបចំឲ្យបានអូនមែនហើយម៉ាក់ចង់រកថ្ងៃអញ្ជើញពូវ៉ានិងអាជីនញ៉ាំបាយហើយអាជីនញ៉ាំបាយត្រូវហើយគឺគេផ្ដាំប៉ាម្ដងហើយម្ដងទៀតថាត្រូវតែសម្របសម្រួលអាជីននេះដំបូងបងមិនចង់ទៅទេមិនទៅក៏អាចយ៉ាងម៉េចការពិតមិនមែនអញ្ចឹងទេបើគ្មានការឆ្លើយតបមិនព្រមទៅតុលាការនឹងទុកថាបងបាត់បង់សិទ្ធិនឹងឆាប់កាត់ក្តីសំណាងអាជីនគេរំលឹកម្យ៉ាងទៀតគេថាអាចនឹងសង្គ្រោះបានលទ្ធផលពិតមែនត្រូវតែអរគុណអាជីនបានហើយធ្វើល្អមិនចង់បានការតបស្នងកុំរំលឹកយល់ថាកំពុងតែចង់សងគុណលោកនំប៉ុណ្ណឹងមានអីអស្ចារ្យទៅចាំបាច់គិតគុណស្រ័យខ្ញុំហីចង់ទៅមើលកូនផ្ទះខ្ញុំទេល្អខ្ញុំកាន់មិនបាច់ទេខ្ញុំកាន់បានហើយមើលទៅត្រូវទៅផ្សារទៀតហើយមានរបស់ច្រើនណាស់នៅមិនទាន់ទិញអាឡូខ្ញុំនឹងបញ្ញាប់ទៅទិញអីប្រាប់ផងប្រយ័ត្នខ្ញុំទៅចោលបានលោកមិនអាចទៅចោលខ្ញុំទេខ្ញុំត្រូវទៅមែនភ្ញៀវរកខ្ញុំយំតិចទៅផ្ទះខ្ញុំមួយរឿងអេណែកែខ្ញុំទេនេះម៉ាក់មិនបាច់យកទៅទាំងអស់នោះទេទៅខ្លះបដូរពេលមកគេនៅផ្ទះខ្ញុំបើប៉ាធ្វើឲ្យខឹងទៀតគេមិនហ៊ានទេម៉ាក់ជឿជាក់យ៉ាងនេះហ៎កូនស្រីចាំទេពេលឯងនៅតូចមានម្ដងនោះគាត់ធ្វើឲ្យឯងខឹងដល់យំឯងចាប់ដៃហើយប្រាប់ម៉ាក់ថាធំឡើងឯងមិនរៀបការទេខ្ញុំធ្លាប់និយាយអញ្ចឹងខ្ញុំគ្រាន់តែចាំថាម៉ាក់យំព្រោះប៉ាប្រហែលដងម៉ាក់យំខ្ញុំក៏យំលើកនេះឆ្លោះគ្នាដល់ចង់លែងនេះនាំការស្មុគស្មាញដល់ឯងម៉ាក់ក៏ដឹងថាឯងនៅកណ្ដាលពិបាកដែរខ្ញុំមិនអីទេមង្គលការឯងពីរដងមិនបានជោគជ័យសួរពេលណាក៏មិនអីមិននឹងអាចមិនអីទៅហេតុអីរំលឹករឿងនេះមួយរយៈនេះម៉ាក់គិតច្រើនណាស់គិតថាឬមួយម៉ាក់រៀបការខុសធ្វើឲ្យកូនស្រីមិនចង់រៀបការឬមកពីប៉ាម៉ាក់មិនបានធ្វើជាគំរូល្អដល់ឯងបំភ័យឯងដូច្នេះទើបឯងមិនចង់រៀបការអាជីនក៏ធ្លាប់សួរថាប្រតែប៉ាម៉ាក់ទើបខ្ញុំមានជំងឺខ្លាចការរៀបការអាជីនក៏គិតអញ្ចឹងដែរមើលទៅមកពីអញ្ចឹងមែនហើយគេជាបណ្ឌិតជំនាញថាមែនគឺមែននោះហើយម៉ាក់ទឹកចិត្តចុះខ្ញុំមិនខ្លាចទេខ្ញុំមានអ្នកនៅក្នុងចិត្តហើយឯងស្រឡាញ់អ្នកណាស្រឡាញ់លីនហ្វុង
កុំលេងសើចម៉ាក់និយាយពីសុភមង្គលឯងនាថ្ងៃអនាគតការពិតអាជីនក៏គ្រាន់បើដែរពួកឯងស្គាល់គ្នាយូរហើយពួកខ្ញុំជាមិត្តយូរឆ្នាំហើយមិនមែនប្រភេទនោះទេប្រភេទនេះនោះអីលើកនេះធ្វើឲ្យម៉ាក់មើលឃើញគេកាន់តែច្បាស់គេពិតជាល្អមែនបើឯងនៅជាមួយគេម៉ាក់ទុកចិត្តហើយHello ខ្ញុំចង់កំងរ៉ូស្តេកការធូរ៉ាមួយកែវបានទេចារ៉ូស្តេកការធូរ៉ាមួយកែវឈុតកាតទេបាទហ្នឹងរួចហើយវិកាយប័ត្រលោកអរគុណសុំចាប់បន្តិចដាក់ក្នុងនេះស្រួលកាន់អរគុណកុំគួរសំអីហើយអើយហើយចៃដន្យម្លេះកំងអីញ៉ាំហ៎នាងកំពុងញ៉ាំមែនទេគឺលោកណែនាំការធូរ៉ាខ្ញុំក៏ញ៉ាំដែរអង្គុយចាំទេបាទមែនហើយចៅក្រុមឆៅបានធូរខ្លះហ្នឹងអូគេមិនអីទេគេចង់រកលោកដែរគេឲ្យខ្ញុំប្រាប់លោកថាគេនឹងគ្រួសារទៅលេងនៅអឺរ៉ុបពេលមកវិញណាត់លោកទៅស្ទូចត្រីជាមួយគ្នាគ្មានបញ្ហាទេស្ទូចត្រីក៏សប្បាយចិត្តដែរថ្ងៃនោះលោកទៅលឿនពេកលោកដឹងទេខ្ញុំនឹងអាដាមស្ទូចត្រីបានធំមួយក្បាលការពិតខ្ញុំមានការទៅមុនក៏ល្អដែរមិនរំខាននឹងអាដាមទេលោកមានអីយល់ច្រឡំទេដឹងខ្ញុំនឹងអាដាមគ្មានអីទេសុំទោសខ្ញុំស្មានថាសរុបទៅខ្ញុំសុំទោសមិនអីទេអេពីការនេះជាអ្វីខ្ញុំណែនាំចុះនេះគឺជាកូនប្រទាលម៉ាធីឡាពណ៌ស្វាយអាហ្វ្រិកតែមើលទៅសពន់ម្លេះដែលកាត់ហាមការគេកំពុងស្មាតខ្លាំងខ្ញុំគិតថាបើខ្ញុំមិនទិញទេប្រហែលជាគេបោះបង់ចោលហើយលោកចិត្តល្អមែនការពិតខ្ញុំគិតចង់ធ្វើពិសោធន៍ដែរពិសោធន៍ដែរគេមានរុក្ខជាតិដូចគ្នាពីរផើងប្រើវិធីថែទាំតែមួយតែចំណោមនឹងសរសើរតែមួយផើងរីឯមួយផើងទៀតជេរមិនឈប់30ថ្ងៃក្រោយមក30ថ្ងៃក្រោយផើងដែលគេសរសើរនោះលូតលាស់ល្អណាស់ប៉ុន្តែមួយទៀតចិត្តងាប់នាងប្រកាសជាមួយតាមអ៊ីនធឺណិតហើយមើលទៅតែមានគេថាការពិសោធន៍នោះមិនពិនមានគេនិយាយចឹងក៏ប្រកាសអាចជឿបានដែរដូច្នេះខ្ញុំចង់ពិសោធន៍ខ្លួនឯងណាបើលោកធ្វើតាមទ្រឹស្ដីមែននឹងមានមួយត្រូវលោកជេរដល់ងាប់អញ្ចឹងដូចជាសាហាវពេកហើយមិនចឹងចេះទេម្នាក់មួយផើងពួកយើងសរសើរវាទាំងពីរនាក់ចាំមើលមួយណាល្អជាងដូចឡើងតឡាការគួរតែមានអ្នកដឹងច្រើននាងឯកភាពជាមួយនឹងខ្ញុំដែរទេល្អខ្ញុំទទួលយកសង្គ្រាមនេះចូលមកតាំងពីពេលណាបាច់ផ្កាធំម្លេះមែនហើយធំម្លឹងហើយក៏មើលមិនឃើញសំទោសខ្ញុំមិនបានឃើញមែនព្រោះនាងផ្ដោតតែរបស់នេះមិនមែនរបស់ទេគឺប្រទាលម៉ាធីឡាពណ៌ស្វាយអាហ្វ្រិកឆាប់ខ្វល់ពីបាច់ផ្កាសិនទៅមើលអ្នកណាជូនប្រាប់បានទេថាអ្នកណាជូនមើលខ្លួនឯងទៅតែមើលហើយកុំចេះតែដើរប្រាប់គេប្រាប់តែអាវិនម្នាក់បានទេពួកខ្ញុំសន្យាឲ្យថាគ្មានអាចកំបាំងនឹងគ្នាទេអាដាមយីនមេធាវីឈីគាត់ជាលេខានិមិត្តរូបរបស់ពួកយើងគាត់នឹងចៅក្រមវឹងសំគ្នាណាអបអរផងអបអរអីអបអរឯងទៅត្រូវឯងចិត្តរៀបការហើយស្ដាប់សម្ដីនាងមេធាវីឈីវត្រូវប្រឹងប្រែងថែមទៀតទៅបានបាច់ផ្កាធំម្លឹងមិនយើងខ្ញុំគិតថាគាត់គួរតែមានស្នៀតផ្សេងបានហើយបំពេញការសង្ស័យរួចហើយត្រូវធ្វើអីទៀតខំធ្វើការឈប់រំខាននាងហើយហើយអាដាមហើយបាច់ផ្កាខ្ញុំទទួលបានហើយអរគុណសង្ឃឹមថានាងចូលចិត្តថ្ងៃនេះទំនេរដែរទេតែទៀតជួបគ្នាបានទេបានតាខ្ញុំធ្វើការសិនយប់បន្តិចចាំនិយាយទៀតអូខេមិនរំខាននាងទេបាយបាយ
កាហ្វេដែលញ៉ាំកាលពីលើកមុនធម្មតាពេកមិនដឹងថាព្រោះតែកំងមកពីក្រៅឬក៏ត្រូវអង្គុយនៅទីនេះមើលទេសភាពទើបកាន់តែឆ្ងាញ់ទេប្រហែលតាក់ទងនឹងទេសភាពដែរមើលពីនេះទៅស្អាតណាស់តាមពិតខ្ញុំចូលចិត្តអារម្មណ៍មើលពីទីខ្ពស់អញ្ចឹងណាពេលនៅតូចខ្ញុំរស់នៅខាងលើហាងបាយជាន់ទី2មើលទិដ្ឋភាពផ្សារបន្លែនៅខាងក្រោមងើយក្បាលឃើញមេឃអាគារខ្ពស់ជុំវិញមើលឃើញមេឃតែមួយប្រឡោះតូចប៉ុណ្ណោះដូច្នេះខ្ញុំប្រាប់ខ្លួនឯងថាពេលខ្ញុំធំឡើងត្រូវរស់នៅកន្លែងដែលខ្ពស់អាចមើលឃើញមេឃធំល្វឹងល្វើយបានឥឡូវគួរតែអាចធ្វើបានមករយៈនេះខ្ញុំមានអារម្មណ៍បែបហ្នឹងមែនយល់ថាឡើងមកជាន់ទៀតអាចមើលឃើញមេឃកាន់តែធំព្រោះខ្ញុំបានធ្វើជាមេធាវីនៅក្រុមហ៊ុនម៉ាក់នាងហើយយោអបអរដែលបានធ្វើមេធាវីម៉ាក់ខ្ញុំក៏បញ្ជាក់ពីសមត្ថភាពពិតលោកដែរពូកែ Thank you តែខ្ញុំប្រាប់នាងចុះការពិតខ្ញុំមានគោលដៅមួយទៀតគឺត្រូវជោគជ័យដូចជាមេធាវីវ៉ាន់អញ្ចឹងអ្នកមានឆន្ទៈមុខជាជោគជ័យនេះជាពាក្យដែលធ្លាប់នៅក្នុងចិត្តខ្ញុំធ្លាប់បានមើលការសម្ភាសនាងកាលពីមុនប៉ុន្តែខ្ញុំមិនបានចម្លងនាងទេវាជាពាក្យពិតក្នុងចិត្តខ្ញុំមែនអូខេគឺដោយសារអ្នកមានឥទ្ធិពលទើបសម្ដីខ្លាចជាមាពេលខ្ញុំនៅតូចម៉ាក់បង្រៀនខ្ញុំធ្វើការត្រូវចេះសម្រេចចិត្តខ្ញុំពិតជាស្ញប់ស្ញែងនាងណាដែលមានអតីតកាលរឹងមាំយ៉ាងនេះតែនាងមិនរៀនតាមម៉ាក់នាងធ្វើជាមេធាវីបែរជាជ្រើសធ្វើជាចៅក្រមទៅវិញខ្ញុំគ្រាន់តែរើផ្លូវដែលស្រួលដែរដើរតាមម៉ាក់មានសម្ពាធណាស់ខ្ញុំយល់ធ្វើជាចៅក្រមត្រូវទទួលខុសត្រូវក្នុងការងារសង្គមខ្ញុំយល់ថានាងជ្រើសរើសផ្លូវដើរកាន់តែពិបាកសង្ឃឹមថាពាក្យវិនិច្ឆ័យដែលខ្ញុំសរសេរคล้ายជាវចនានុក្រមមានប្រយោជន៍ដល់ចៅក្រមនិងមេធាវីទៅអនាគតផ្លូវនេះពិបាកដែរតែមានអត្ថន័យខ្ញុំយល់ថានាងអស្ចារ្យណាស់ប្រៀបនឹងនាងខ្ញុំនៅអន់ឆ្ងាយណាខ្ញុំគ្រាន់តែគិតថាធ្វើម៉េចអាចបានការងារដល់ចំណុចកំពូលនិយាយទៅខ្មាស់គេណាកុំនិយាយយ៉ាងនេះឲ្យតែធ្វើការគប្បីនឹងខ្លួនឯងជាប្រយោជន៍ធំក្នុងសង្គមហើយអរគុណដែលនាងបានផ្ដល់ឱកាសឲ្យខ្ញុំបានស្វែងយល់ប្រយ័ត្នអរគុណសម្រាប់កាហ្វេនិងផ្កាកុំគួរសមអីតែនាងគួរតែចូលចិត្តផើងនេះជាងមើលតែវាចិត្តងាប់ក៏យកវាមកផ្ទះមើលថាមានវិធីសង្គ្រោះទេបាច់ផ្កាដែលលោកជូនធំពេកខ្ញុំទៅក្នុងអอฟហ្វីសអញ្ចឹងក៏ល្អពេលធ្វើការមើលផ្កាក៏អាចជួយស្មារតីអេមែនហើយកូនប្រទាលនេះទិញមកអញ្ចឹងមែនទេទិញហើយណាមានគេជូនណាយីម៉ាក់មេធាវីវ៉ាន់អាដាមលោកនៅទីនេះល្មមមានសំណុំរឿងមួយចង់និយាយជាមួយលោកចាំរកពេលនិយាយគ្នាឡោះពេលណាក៏បានខ្ញុំចូលក្នុងមុនហើយបាយ Good night Good night អាដាមចូលក្រុមមេធាវីម៉ាក់មិនបានប្រមាណផងម៉ាក់ក៏រកគេនិយាយសំណុំរឿងកម្រឃើញណាយល់ថាស័កសមមិនមែនព្រោះទំនាក់ទំនងពួកឯងទើបលំអៀងលើគេទេរឿងដែលខ្ញុំបានផ្កាលឺដល់តិចម៉ាក់លឿនយ៉ាងនេះផងឯងរឿងល្អលឺរាប់រយយោជបច្ចុប្បន្នអាដាមទុកថាក្រាន់បើរឿងផ្ទាល់ខ្លួនរឿងការងារគេសុទ្ធតែនាំមុខតែឯងត្រូវចំណាយពេលពិនិត្យចរគេបន្តិចទៀតសិនអេដូចជាផ្សព្វផ្សាយដំណឹងខុសមិនមែនបាច់ផ្កាទេមិនបានជារបស់តូចនេះទៅវិញហាមិនមែនរបស់ទេជាប្រទាលម៉ាធីឡាពណ៌ស្វាយអាហ្វ្រិកមើលទៅចិត្តងាប់ហើយអាដាមជូនមែនទេដំណឹងមិនខុសទេអាដាមជូនផ្កាកុលាបតែខ្ញុំអត់យកមកទេអេនេះប្រទាលម៉ាធីឡាពណ៌ស្វាយអាហ្វ្រិកនេះអ្នកណាជូនមេធាវីម៉ាវៃសុងម្នាក់ដែលជួយឯងដល់ហត់តដិតនៅតុលាការលើកមុននោះគេកែហើយគេពីគ្រោះជាមួយចៅក្រមឆៅឥឡូវឈប់តដិតហើយគេមានឈ្មោះក្រៅថាមេធាវីមុខមាំអាដាមជូនផ្កាផងញ៉ាំកាហ្វេផងថែមទាំងជូនមកផ្ទះទៀតច្បាស់ណាស់ថាគេតាមឯងតែឯងនៅជាមួយគេឯងបែរជាមកយករបស់ដែលមេធាវីមកជូនទៅឯងមានយល់ថាធ្វើអញ្ចឹងរញ៉េរញ៉ៃទេខ្ញុំគ្រាន់តែយល់ថាសម្ដីម៉ាក់ដូចជាមានអីយល់ច្រឡំខ្ញុំទទួលស្គាល់ដឹងថាអាដាមតាមខ្ញុំតែមេធាវីម៉ាក់អត់ទេតែម៉ាក់មើលទៅឯងយកចិត្តទុកដាក់នឹងផើងនេះណាខ្ញុំគ្រាន់តែមិនចង់ឃើញប្រទាលនេះវាងាប់ប៉ុណ្ណោះតែម៉ាក់សប្បាយចិត្តណាស់កូនមានអ្នកតាមហើយមានដល់ទៅ2អ្នកទៀតស្អីអញ្ចេះម៉ាបានហើយម៉ាក់សង្ឃឹមថាលូតលាស់ល្អ
Good night Good night បានខ្ញុំទទួលយកសង្គ្រាមនេះជួយធ្វើឲ្យខ្ញុំមួយបានទេ បានតា តែធ្វើទៀតឆាប់តាមមកលឿន ជួរឡាងនិងអតីតគូស្នេហ៍ឆ្លោះគ្នាព្រោះលុយតំណែងតំណងគូស្នេហ៍ជួរឡាងនិងមិត្តស្រី Fan ទី15ឆ្នាំឥឡូវមិនត្រឹមតែចែកផ្លូវគ្នាទេត្រូវ Fan នេះទាមទារ$30,000ទៀតត្រូវតទល់គ្នាដល់តុលាការគឺជួរឡាងកិច្ចវេះឬក៏ជាល្បិចរបស់ Fan នេះចង់ជ្រាបព័ត៌មានច្បាស់សូមប្រិយមិត្តរងចាំយប់នេះយើងត្រូវចាំមើលទៀតយើងទទួលសំណុំរឿងជួនឡានហើយត្រូវត្រៀមទុកមុន លោកប្រឹងប្រែងមែន ណែមិនដឹងថាព្រោះការងារឬឆ្ងល់ទេ ទាំងពីរហ្នឹង តែមិត្តខ្ញុំប្រាប់ថាលើកនេះគួរតែជួរឡើងកិច្ចវេះថាគេបដូរមិត្តស្រីរហូត ពួកនាងជាស្រីប្រកាសជាកាន់ជើង Fan នេះ គេនៅជាមួយជួរឡើងដោយគ្មានឋានៈចង់បានលុយខ្លាំងក៏ជាការគួរដែរ តែប្រមិនចូលអញ្ចឹងទេ Fan នេះនៅជាមួយចុងភៅឡានាយបោះបង់ជួឡាំងត្រូវជាប់ឈ្មោះអវែកហើយបំពេញនារីម្នាក់នោះទៀតមិនអាចទេ មេធាវីជិនមេធាវីស៊ីបងនេះ មើលទៅទាំងអស់គ្នាកំពុងវែកញែកសំណុំរឿងជួឡាំងហ៎ ញ៉ាំអាហារពេលព្រឹកមិញគេក៏បាននិយាយដែរ សំណុំរឿងមិនទាន់បើកសាវនាការផងទទួលការចាប់អារម្មណ៍ខ្លាំងទៅហើយពេលបើកសាវនាការមិនក៏ក្រាកទៅហើយទេ លើកនេះគួរតែមានមនុស្សច្រើនដែលបានដឹងរឿងនេះ ខ្លាចជាអ្នកមានហើយនេះក៏ជាសម្ដីអ្នកធ្វើការផ្សព្វផ្សាយដែរ ដោយសម្ដីលោកអេម លើកនេះខ្ញុំមិនយកគុណសម្បត្តិទេគួរអរគុណអ្នកនាងស៊ីប៉ាយទើបត្រូវញ៉ាំអីហើយនិយាយតាមស្រួល លើកនេះលោកត្រូវទៅជួយជួរឡាងមុនពេលគេល្បីខ្ញុំស្គាល់គេស្ញប់ស្ញែងទេពកសលគេណាស់តែដំណាក់កាលស្រីស្អាតលើកនេះគេអាចនឹងអស់ពីខ្លួនគ្រប់ពេលខ្ញុំមិនចង់ឃើញគេបែបនេះទេសង្ឃឹមលើលោកហើយ សង្ឃឹមលើខ្ញុំគួរល្អនឹងខ្ញុំអ្នកនាងស៊ីប៉ាយ ណែខ្ញុំរំលឹកលោកចោះគេនេះគឺពិបាកចោះសម្រុងណាស់ 2 ឆ្នាំមុនមានវិវាទនឹងរឿងអាជីវកម្ម តួឯកមានចរិតប្រក្តីតិចតួចណាស់ចរិតតួឯកគេនោះសូមអីខ្ញុំក៏កែមិនបាន YTP ក្រុមហ៊ុនយក្សទទួលគេក៏ធ្វើអីគេមិនបាន អ្នកនាងទុកចិត្តចុះអ្នកដែលអ្នកនាងចង់ជួយខ្ញុំនឹងប្រឹងឲ្យអស់លទ្ធភាព ក្រុមហ៊ុនដែលមានវិវាទជាមួយនឹងជួឡានលើកថាអ្នកនៅខាងក្នុងទំនេរដល់ទៅងងុយដេកអ្នកក្រៅទើបជាមេធាវីអស្ចារ្យត្រូវជួឡាងជេរដូចជាឆ្កែធ្លាក់ទឹកយ៉ាង ខ្ញុំធ្លាប់ជួបជួឡាងប្រមាណដងមនុស្សគេមិនអីទេឥឡូវព័ត៌មានចុះពីគេកាន់តែច្រើនសម្ដីកាន់តែពិបាកស្ដាប់ខ្ញុំបារម្ភខ្លាចគេប៉ះពាល់ផ្លូវចិត្ត មានតែប្រាប់ព្រោះតាមកលៈទេសៈមែនហើយ Fanny រក Elvin មេគេអាចជួយរកគេលោកជួយយ៉ាងម៉េចដែរ គេមកហុងកុងវិញមិនយូរប្រមាណទេមិនទាន់ដឹងច្បាស់ ខ្ញុំខ្លាចអីមេធាវីមកសមត្ថភាពពេញខ្លួន រឿងក្តីនេះគ្រប់គ្នាចាប់អារម្មណ៍ណាស់បើតាសុងឆ្លៀតវាយបកបានស្អាតនឹងឡើងបានមួយកម្រិតទៀតស៊ឺលៃក៏ឡើងដូចគ្នា ស៊ឺលៃជើងក៏ដូចគ្នា Yes ថ្ងៃនេះបើកសវនាការរឿងក្តីជួរឡើងជាផ្លូវការទាំងអស់គ្នាចាប់អារម្មណ៍ពួកយើងសង្កេតគ្រប់ផ្នែកពង្រឹងគ្រប់ផ្នែកហើយត្រូវមើលថែផ្លូវចិត្តតួឯង អូ គ្រូបាយពិតជាល្អណាស់ តួឯកនេះពិតជាអស្ចារ្យមែនត្រូវឲ្យយើងបម្រើទៀត ប្រកាសហើយឥឡូវស៊ឺលៃឈរនឹងលើសមរភូមិសំណុំរឿងជួឡាំងដូចជាម៉ាស៊ីនរុញអញ្ចឹងអាចរុញស៊ឺលៃដល់ចំណុចកាន់តែខ្ពស់បាន សេចក្តីថ្លែងការណ៍របស់តាសុងលោកសរសេរមិនដឹងប្រមាណស្លឹកទេនៅត្រៀមអីទៀត ខ្ញុំមានជំនឿចិត្តលើរឿងក្តី 99% តែមានអត្រា 1% មិនស្ងប់ចិត្ត នោះគឺជួឡាង ត្រូវហើយគេជាមនុស្សប្រើអារម្មណ៍ច្រើនងាយរងឥទ្ធិពលអាក្រក់ពីគេដូច្នេះខ្ញុំឲ្យគេមកទីនេះចេញដំណើរទៅជាមួយយើងជៀសវាងគេនៅក្បែរអ្នកដទៃ ដូច្នេះតែនំប៉័ងទទួលគេតែដល់ទៅ40គេញ៉ាំអត់ដែរទេ គេមិនចូលចិត្តញ៉ាំបាយទេមួយថ្ងៃ3ពេលញ៉ាំតែនំប៉័ងសំណុំពរខ្ពស់ចំពោះនំប៉័ងមានតែទិញច្រើនមុខឲ្យគេរើសព្រោះមិនដឹងគេចូលចិត្តមួយណា សង្ឃឹមថាគេល្អខ្លះចុះត្រូវជួលគេមកចាំពេលគេស្រែកទឹកយកទឹកឲ្យពេលគេស្ដោះទឹកមាត់យករបស់ត្រង់ទឹកមាត់ឲ្យទេ ត្រឹមត្រូវត្បិតគេមានម៉ែដោះមានអ្នកចាត់ការក៏ប៉ុន្តែក្នុងសវនាការពួកយើងចេញចូលស្រួលមើលថែគេងាយជាងហើយចំពោះរឿងបំរើនេះគឺត្រូវរំខានមេធាវីធានយកជាយើងហើយ បានតែហេតុអី ខ្ញុំធ្វើការគិតហើយអត្រាដែលជួលឡើងបញ្ចេញកំហឹងដាក់នារីទៅជាងបរោះដូច្នេះនារីល្អជាងសង្ឃឹមលើនាងហើយ យល់ហើយ នាងល្អជាងគេ មេធាវីជិនជួឡាំងមកហើយ លោកជួ
នំទាំងអស់នេះមិនត្រូវមកលោកពួកយើងអាចទិញថ្មីឲ្យលោកក៏បានខ្ញុំទៅទិញមិនចាំបាច់ទេពួកលោករៀបចំប្រកាសជារើសយកអាល្អបំផុតខ្ញុំមិនពេញចិត្តហើយនៅចុះមកលេងទៀតមែនទេកុំឲ្យខ្ញុំឃើញពួកវាទៀតលោកមានអ្វីចង់ញ៉ាំទេខ្ញុំឲ្យគេទៅទិញមានទេអញ្ចឹងកុំឲ្យខានពេលចូលប្រធានបទទៅថ្ងៃនេះមេធាវីធានជាអ្នកកំដរលោកត្រូវការអីអាចប្រាប់គាត់បានផ្លូវជិញ្ចុងនិងផ្លូវទៅសាវនាការច្រកផ្លូវទាំងពីរពោពេញទៅដោយហ្វេននិងអ្នកកសែតសួស្ដីប្រិយមិត្តឥឡូវខ្ញុំកំពុងតែឈរនៅក្រៅអគារតុលាការពួកឯងជួឡាងនិងមិត្តស្រីហ្វេននេះចែកផ្លូវគ្នាហើយរឿងក្តីទាមទារលុយ 3,000 ម៉ឺនថ្ងៃនេះបើកសាវនាការដើម្បីកុំឲ្យលោកត្រូវរំខានសូមលោករៀបចំខ្លួនដូចជាអ្នកនៅស៊ីលេចពួកខ្ញុំដែលចូលទ្វារធំអគារតុលាការដោយបើកចំហឡានជួឡាជួឡាមកហើយជួឡាមកហើយជួឡាមកហើយឥឡូវអារម្មណ៍លោកមិនដែរខ្ញុំប្រាប់លោកចាត់ការមកឲ្យរៀបចំមកវាយតាមហើយជួឡាទុកឆ្លើយចេញមកឆ្លើយទៅមកឆ្លើយតារាយមកហើយជួឡាឆ្លើយទៅមកឆ្លើយពួកយើងចេញមកបែរដល់ឆ្លើយចេញមកតើមានរឿងចឹងកាត់ឡើងមែនទេជួឡា現實有過錯判中的趣味，行事也有不屈不說謊的見證。人類自私天性，慾望如無止境，作過的誰能盡山走撇清？揭破最暗埋藏污點，確信會有逆轉一天。有你長遠路並肩不會變，成敗親手改變，苦樂上演，共前行力牽。寒流或暖都不講再見。